ួងជ្រៃចង់អៀតគ្មានទីបងអើយរួចសែនរងនេះគ្រប់ពេលទូរ៉ែចិញ្ចឹមថែកូនតើអើយកំព្រាចឹងថើកំពៀមិនសល់ទុកអើយវត្តពុរិគីដែលជាអ្នកភ្លេងដែលក្មួយចូលចិត្តតាំងពីក្មេងមកហើយពូក៏ជាអង្គការរបស់ម្ដាយក្មួយដែរពូមកសុំថ្ងៃនេះពូចង់ឲ្យក្មួយយុយលអសេរ័យរបស់ស្រីផងគាត់គ្មានចេតនាណាអាក្រក់គាត់តែចង់ឲ្យក្មួយល្អដូចកូនគេដតីទេហើយក៏ពូសប្បាយចិត្តដែរដែលក្មួយបានបោសិចាស់ណាឆ្លងថាអង្គក្មួយដូចជាកូនអង្គការរបស់គាត់អញ្ចឹងតែក្មួយសំណាងក្មួយក៏ព្រាតែឪពុកទេតែក្មួយមានម្ដាយម្នាក់ដ៏រឹងមាំខិតខំធ្វើការដោយសុខចិត្តទៀងត្រង់ខុសពីពូពូកំព្រាម្ដាយឪពុកតាំងពីក្មេងនោះនៅតែជាមួយជីដូនរហូតដល់ជីដូនស្លាប់ទៅបានបងសូរានឹងហើយគាត់អ្នកបកគោផ្ទះឈើឲ្យពូមួយគ្រាន់រស់នៅហើយក៏ពូចេញធ្វើការតាំងពីអាយុ12ឆ្នាំមកមកចំណែករឿងដែលពូដឹងថាក្មួយជាកូនរបស់គាត់ក៏ពូទំតដឹងប្រហែលឆ្នាំចុងក្រោយនេះដែរគាត់ខំប្រឹងលាក់បាំងដោយសារតែគាត់ចង់រក្សាកិត្តិយសតែការលាក់បាំងរបស់គាត់មិនអាចចិត្តទេពូគាត់ស្រឡាញ់ក្មួយគិតគូរពីក្មួយពូអាណិតគាត់ណាស់គាត់ខំប្រឹងទៅលួចមើលក្មួយតាំងពីក្មួយរៀនបឋមរៀនមធ្យមរហូតដល់ក្មួយឯងទៅរៀនដល់ស្រុកគេទៀតមួយពេលខ្លះជីវិតរបស់យើងម្នាក់ម្នាក់វាគ្មានជម្រើសទេចឹងឲ្យក្មួយកំកិតច្រើនពេក
ក្មួយជាស្រីគាត់ទៅណាចាំអត់មាននិយាយរឿងនេះទៀតឲ្យស្ដាប់អូខេចាំអ่ะកាលពីព្រេងនេះមានយាយចាស់ម្នាក់ដើរលក់ចេកហើយក៏ប្រទះជាមួយនឹងទុនសាយមួយក្បាលដែលវាចង់ស៊ីចេកពេលនោះទុនសាយនោះក៏ពំពំគុំតើមកអីផងគេលក់បានសួស្តីអ្នកគ្រូពេទ្យសួស្តីលោកបាទអើយ
នៅក្នុងបន្ទប់វាអស់ស្អាតពេកក៏ចង់ចេញមកក្រៅមើលអេតិចណាចាលោកតាំងពីទៅអ្នកជំងឺទោះជាអាចចេញទៅផ្ទះបានហើយប៉ុន្តែមើលតកតដូចជាមិនចង់ចេញពីប៉ែតមិនតិចតិចគាត់មានផ្ទះហើយមើលតកតដូចជាមានអាចកំបានមិនដឹងទេអ្នកគ្រូពេទ្យខ្ញុំសុំសួរមួយអ្នកជំងឺមិញនេះគាត់ឈ្មោះអីដែរហើយខ្ញុំដូចជាស្គាល់គាត់អូគាត់ឈ្មោះសៅសូរ៉ាគាត់បានសម្រាប់នៅមន្ទីរពេទ្យនេះយូរជាងគេបំផុតហើយលោកហើយចុះគាត់ឈឺអីដែរពិបាកអាការប៉ះទៅខ្ញុំមិនត្រូវនិយាយទេតែនេះក៏ជាប្រភេទជំងឺដូចលោកដែរព្រោះតែលោកសំឡេងជាងគាត់គឺគាត់មានជំងឺមហារីកដល់ដំណាក់កាលចុងក្រោយហើយបានឃើញខ្លួនម្ដងម្ដងចិត្តបងសែនអរភ័យហៅលោកប៉ៅណៃណាបងសិច័ន្ទមកទេបងសូសូត្រមិនបានទេថាមកលឿនមកហើយកំពុងគេមកនៅបងកំពុងមកហើយមកហើយលើកមកឆាប់លឿនមកមកដល់ហើយបានឃើញខ្លួនម្ដងម្ដងចិត្តបងសែនអរភ័យហើយចុះគាត់ឈឺអីដែរពិបាកអាការប៉ះទៅខ្ញុំមិនត្រូវនិយាយទេតែនេះក៏ជាប្រភេទជំងឺដូចលោកដែរព្រោះតែលោកសំឡេងជាងគាត់គឺគាត់មានជំងឺមហារីកដល់ដំណាក់កាលចុងក្រោយហើយបាទអរគុណគ្រូចាំមកអីទៅលោកสุราบองไปนะให้ให้ได้มันบองนั่นนึงบองชื่อให้บองมาสมัยนั้นเป็นได้ได้มั้ยมองกอยไหลนูก็เคยเกหุ่นมาด้วยประหายมกโอนายให้ปัจจิสุราแม่นឥឡូវអណៃមកយ៉ាងអបាយដែលពួកយើងបានសាងពួកយើងកំពុងតែទទួលផលហើយខ្ញុំលើវិសនីនិយាយពីបងដែរនេះបងឆ្លងផុតពីជំងឺកាចសាហាវហ៎ពីទៅបងឆ្លងផុតជំងឺថ្លើមមួយហើយតែនៅជំងឺលើសឈាមមួយទៀតឥឡូវនេះកំពុងតែសម្រាប់ព្យាបាលឡើយជូនពរឲ្យបងឆាប់ជាណាបាទដូចគ្នាណាចា
ៅអញ្ចឹងចាន់មកយីបងសូសូត្រមិនបានទេឆាប់មកលឿនមកធ្វើម៉េចគេដកទាំងហ្នឹងទៅហក់ខ្លាំងណាស់មកលឿនមកមកលើកមកមិនទាន់ទេខ្លាចមិនទាន់នឹងហើមស៊ូហើយកំពុំគេមកនៅបងកំពុំមកហើយមកហើយលើកមកឆាប់លឿនមកមកដល់ហើយអូខេបងខ្ញុំទៅដល់ហើយMom.
្លាំងទៅតែខំប្រឹងកូនលើកលែងទៅឲ្យម៉ាក់គ្រប់យ៉ាងម៉ាក់គិតច្រើនទេម៉ាក់ម៉ាក់ទៅតែប្រឹងរួមតែមិនមើលចៅតែចាត់ការណាម៉ាក់ណាចៅស្រីម៉ាក់ម៉ាក់ទៅតែរឹងមាំនឹងបីមើលមុខចៅណាម៉ាក់ណាម៉ាក់កុំទៅណាម៉ាក់ខ្ញុំសុំសួរម៉ាក់រឿងមួយបានអត់ម៉ាក់ជួយម៉ាក់ម៉ាក់ម៉ាក់មិនលាក់កូនទេតែកូនម៉ាក់ប៉ារបស់កូនជាអ្នកណាម៉ាក់ប៉ាបងកូនជាអ្នកណាមកដល់ពេលហើយមែនទេដែលកូនត្រូវដឹងមកគេជីវិតជិតស្និទ្ធនឹងអមកប៉ានគេប៉ានគេរៀននៅក្រៅប្រទេសជាមួយគ្នាប៉ានគេស្រងស្រាប៉ាក៏បានជ្រុលជ្រុលជាមួយគេដោយមិនបានព្រៀងទុកបានឃើញគូម្ដងម្ដងចិត្តបងសែនអរភ័យសុរាអូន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 ម្ដងម្ដងចិត្តបងសែនអរភ័យមកនឹងគេស្រវឹងស្រាមកក៏បានជ្រុលជ្រុលជាមួយគេដោយមិនបានព្រៀងទុកតែគេគេមិនចូលចិត្តមនុស្សស្រីដែលមានកូនទេតើប៉ាប៉ាសម្រេចចិត្តលះបង់នឹងគេតើប៉ាគេប៉ាក៏មិនដាច់ចិត្តសម្រាប់កូនដែរតើប៉ាអស់រកមកស្រុកខ្មែរដល់បីដល់បីពីភាសាជាមួយសេចក្ដីតាប៉ាបើអីបើកោតជំនួសប៉ារហូតបងអូបអូបសុំទៅបងកូនគាត់ឈ្មោះអីគាត់
mẹ con sẽ con ăn mẹ. Cha con cứ ông bỏ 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 con. Ta ăn bông. Cái mình đã tha con, chứ con đã bỏ cái nè. Tâm mà không ok. Ôi bông sqal con. Sura. Ôi. Con không biết rằng anh chị đến dây bao. Mời con nha. Chúng nó ổn phòng. Alo. Bóng tập chơi bị bèn bảnh nè. Lấy đằng tiếng nè. Hả? Tha mách Su ra nhìn tớ hả? Một thù ơi. Bóng tập chụp niên. Bóng phải đắt. Hay hát ấy bạn bóng nâng nâng. បងឈឺហើយបងមកសម្រាប់នៅពេលនេះដែរណាមិញបងអង្គុយឡើយនោះក៏ឃើញគេរុញមកដូចប្រហែលមុខអូនឯងហើយពិតជាសុរាមែនឥឡូវអូនឯងមិនយាយអបអីដែលពួកយើងបានសាងពួកយើងកំពុងតែទទួលផលហើយគួរឲ្យស្ដាយនេះខ្លាំងណាស់
ចង់អៀតគ្មានទីបងអាចរស់សែនរងាគ្រប់ពេលទូរ៉េចិញ្ចឹមថែកូនតើអើយកុំព្រាចឹងថើកុំពៀមិនសល់ទុកអើយម៉ែផងអឺផងឆ្លងភៀវកាត់ភៀវខ្ញុំសោកសៅពេកអីម៉ាក់គាត់ទៅបានសុខអីគាត់មានអីត្រូវឈឺទៀតកាឈឺចាំលើមិនញោមញីគាត់ទៀតហើយហើយកូននឹងមានប៉ានឹងមានម៉ាក់ស៊ីចាន់បានឃើញខ្លួនម្ដងម្ដងចិត្តបងសែនអរភ័យមានមេក្តីសុខកូនមួយសំបុកម៉ែក្រំគ្រួសារមិនស្ដីអាយចាំទូបីក្រគ្រាសុខសាន្តបើសូនសំខាក៏មិនសំចិនក៏ព្រោះតែកូនសុរាអាយតើបានសុខចុះណាឯងក៏មិនរំពីពួកយើងឯងក៏មិនរំពីកូនពីចៅអីពួកខ្ញុំជាអ្នកមើលថែគេសូមឯងទៅអត់បានស្ងប់កំពុងកូនទៅនៅដល់ទីណាកុំម៉ែម៉ែទៅនៅជាមួយកូនម៉ែនឹងតាមមើលថែកូនរហូតដល់ជីវិតម៉ែចុងក្រោយហើយហត់នៅយូរហើយម៉ែនេះគឺឯងបានសុខហើយឯងលែងពិបាកទៀតហើយអ
con cũng sao sao ở bên ấy mà còn tới ban sốc ấy con bên ấy tới chơi tiền ca chơi chấm lên mà nhóm nhi con tiền hay hay cấu nước miên pha nước miên mặn gì chăn đại mơ thai nên sẽ lạnh con đó hốt mau ba bảo con vậy thử ấy chẳng nè con còn nơi miên mạng thoa mà nè này tiệt đai đã ách bưng tẹ bàn hay to từ một tiết con trong thân nơi cho mùi lục ba của bàn thân nơi cho mùi mạng thoa của bàn đấy tay sầm khánh con trời vừa chật ở rừng mồm bố mạng bỏ con còn tự bàn sọc ấy thầy con thời thai luôn thai sau cuộc kiếp nằm bay luôn anh nâng nằm bay con không tay nó con có cùng mi cất tha trong kia nhà em mà dục tiệt ban chỉ kia cũng đó có mùi hay có mùi cũng cất chờn pe bao sầu ra có tới ban sọc ấy bao sầu ra trong số mà house cam đã ở bao số như là khăn bao nè tớ bán chút tí ngọc sọc Sura tớ bán sọc cho nè hai công bà rõm bì cổ bông ấy chăm phụ nhóm chui mơ thai cổ bông ở bàn lọ Sura វិស្នីបងសុំលីអូនទៅមុននេះស្អែកបងមានការប្រឹកទៀតចាបងទៅចាតែខ្លួនអញ្ចឹងណាចៃស្ថានភាពជំងឺI
លនឹងថាជាជំងឺមហារីកវាក៏ហួសពេលអស់ហើយខំអបិខ្ញុំខ្ញុំសន្តិភាពពេកឈឺតិចតួចពេញថ្នាំផឹកខ្លួនឯងជួនកាលទៅគ្លីនិកតូចតាចមិនបានស្មានថាជំងឺនោះវាសាហាវដល់ថ្នាក់នោះជំងឺនេះវាមិនរំលងអ្នកណាទេមិនថាអ្នកណាមានឋានៈប៉ុណ្ណាមានចំណេះដឹងកម្រិតណាខ្ញុំខកខ្លួនឯងពេលនេះទីសោតាធាតុមិនបញ្ចប់ក្នុងចិត្តដៃហើយអស់ហើយស៊ីបាពីថ្ងៃនេះទៅខ្ញុំលែងបានឃើញនឹងទៀតទេតែនេះសុខទុក្ខនេះណាក៏ខ្ញុំលែងដឹងខ្ញុំពិតជាឡៃនេះនឹកឃើញគ្នាដែលយើងធ្លាប់ជាមួយគ្នាតែនៅជាយូរវិញយើងបលែងគ្នាយើងគេកៅជាមួយគ្នាយើងមើលប្រចាំជាមួយគ្នាយើងងូតទឹកជួយជាមួយគ្នាជូរ៉ាតែដល់បុលខ្ញុំធ្វើសង្សារតែខ្ញុំប្រកែកបានឃើញគូមនោមនងចិត្តបងសែនអរភ័យមកឃើញយល់បងដល់ហើយដូចគ្នាចង់ឲ្យទៅយូររឿងដែលយើងត្រូវដោះស្រាយជាចាំបាច់ហ្មងគឺផ្ទៃពោះរបស់កូនសែនវាចាំយើងឯងវាធំពីមួយថ្ងៃទៅមួយថ្ងៃយើងត្រូវតែដោះស្រាយឲ្យបានឆាប់បំផុតកុំអត់ខ្មាស់គេកុំអត់ផ្អើលដល់គេដល់ឯងបងព្រឹកមិញនេត្រាប្រាប់ម៉ាក់ឌីឌិនមិនទៅទទួលកូនទេហើយម៉ាក់មើលទៅរវាងកូនពីរនាក់ដូចជាឆ្ងាយពីគ្នាណាមានរឿងអីកូនអប្រហែលជាឌីឌិនក៏រវល់ហើយម៉ាក់ព្រោះគាត់ប្រាប់កូនថាថ្ងៃមុនប៉ាទើបឲ្យលុយ1000ដុល្លារសោះថាទៅទិញកុំព្យូទ័រឥឡូវកុំព្យូទ័រក៏អត់ឃើញលុយក៏បាត់អស់អាយយកលុយនឹងចៃតាដេនគិតតើដើរលេងអត់តាប្រយោជន៍នឹងហើយបើខាងស្រីគេដឹងនេះឲ្យខ្ញុំយកមកប៉ាទៅទុកណាទៅអាដេនហាអូខ្ញុំមិនទាន់ចង់ធ្វើការប៉ាខ្ញុំមិនមែនអត់សមត្ថភាពណាអាអង្ការមិនចង់ធ្វើ
ហើយឯងនឹងមកហុចដៃសុំលុយប៉ាអញ្ចឹងហ៎ហ៎ហងឯងប៉ារហលុយមិនឆ្នះអញចៃណាអាឌីនអ្នកម៉ាក់អ្នកម៉ាក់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 គូឲ្យស្រឡាញ់ពេលខ្លះសិនខ្នានពេលម៉ាក់តែស្ដីថាម៉ាក់អនឹងកូនលឺលឺលឺពីអ្នកណាព្រោះហេតុផលថាម៉ាក់ជាព្រះរស់អ្នកម៉ាក់អ្នកម៉ាក់សួរអត់ឲ្យកូនបានឆ្អែតម៉ាក់សុកចិត្តសែតសែតឲ្យកូនរីករាយរីករាយម៉ាក់ព្រួយបារម្ភទ្រង់កូនទៅចិនទៅឆ្ងាយម៉ាក់សែនសប្បាយពេលកូនបានសុខម៉ាក់អរអស់សុំលះខែខ្លួនស្ងួនពីចុងថ្ងៃជីមនុស្សឲ្យកូនយំតាមមានលីម៉ាក់អរអស់សុំលះខែខ្លួនស្ងួនពីចុងថ្ងៃតាមមានលីកូនប្រុសកូនស្រី